ចាសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះឆ្នាំនាងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបអត្ថបទព័ត៌មានមួយមានចំណងជើងថាតារាចម្រៀងនីរតនាបង្ហាញរូបស្វីតស្វីតជាមួយប្រពន្ធកូនចាតែមិនជួលអត្ថបទព័ត៌មាននេះកាន់តែលំអិតសូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like ដល់ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមប្រិមិត្តកុំភ្លេចចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតចាប្រិមិត្តប្រកាសជាបានស្គាល់ច្បាស់ពីតារាចម្រៀងប្រុសលោកនីរតនាចាជាតារាចម្រៀងដ៏មានប្រជាប្រិយភាពមួយរូបដែលទទួលបានការគាំទ្រពីទស្សនិកជនជាច្រើនចាជាមួយនឹងទឹកដមសំឡេងដ៏ពីរោះនៅក្នុងបទចម្រៀងដ៏ពេញនិយមជាច្រើននិងមានការគាំទ្រច្រើនពីទស្សនិកជននិងវិញ្ញាណលោកទាល់ចាបើទោះបីពេលនេះរូបលោកមានភរិយានិងកូនរួចហើយយ៉ាងណាក្ដីក៏លោកនៅតែទទួលបានប្រជាប្រិយភាពខ្លាំងដដែលចាម្យ៉ាងវិញទៀតពេលនេះរូបលោកទើបតែទទួលសមាជិកថ្មីគឺជាកូនស្រីដែលគួរឲ្យស្រឡាញ់ដោយពេលនេះកូនស្រីរបស់លោកមានអាយុ1ខែ8ថ្ងៃហើយចាបើក្រឡេកមកមើលពីជីវិតគ្រួសាររបស់នីរតនាវិញឃើញថារូបលោកជាមួយភរិយានិងកូនស្រីតែងតែបង្ហាញភាពផ្អែមល្ហែមចំពោះគ្នាគ្រប់ពេលវេលាចាជាក់ស្ដែងថ្មីថ្មីនេះនីរតនាបានបង្ហោះរូបភាពជាច្រើនសន្លឹកជាមួយភរិយាព្រមទាំងកូនស្រីទើបនឹងកើតដែលសកម្មភាពទាំងនោះបង្ហាញឲ្យឃើញថាពួកគេពិតជាមានសុភមង្គលជាពិសេសបានបង្ហាញនៅស្នាមញញឹមនិងក្តីស្រឡាញ់ចំពោះគ្នាទៅវិញទៅមកចាឲ្យរូបភាពទាំងនោះអាចធ្វើឲ្យអ្នកគាំទ្រច្រណែនបានជាមួយជីវិតគ្រួសារលោកបានចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្្នឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតពីលោកនីរតនាសូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា